សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel តិចខ្មែរក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបដាក់អក្សរ Sanskrit នៅក្នុង background video របស់យើងអូខេឥឡូវនេះដាក់អក្សររបៀបចេះដាក់ទៅខាងក្រោយវីដេអូរបស់យើងហ្នឹងឲ្យមើលទៅវាដូចអក្សរហ្នឹងវានៅក្នុង background របស់យើងដូចយើងដាក់អក្សរនៅក្នុង background ពេលយើងកំពុងថតវីដេអូចឹងអូខេឥឡូវកុំខាត់វីដេអូយើងទៅមើលពីរបៀបធ្វើអក្សរអញ្ចឹងទាំងអស់គ្នាអូខេឥឡូវខ្ញុំសូមលុបអក្សរនេះចោលសិនអូខេនេះវីដេអូមួយរបស់ខ្ញុំហើយវីដេអូខ្ញុំដើរចូលមកអញ្ចឹងអូខេពីដំបូងវីដេអូរបស់ខ្ញុំអត់មានអក្សរសានសិនអញ្ចឹងណាអត់មានអក្សរហើយអូខេឥឡូវខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាថាយើងត្រូវធ្វើរបៀបម៉េចឥឡូវខ្ញុំចូល layer ហើយខ្ញុំយកចុចយកអក្សរ T នេះមកតោះមកទៀតយើងបាយពីថាសានសិនមក S U N S E T សានសិនហើយអូខេមកបន្តមកទៀតយើងបរិចអក្សរមកចាំបានវាប៉ុណ្ណាឧទាហរណ៍ដល់ប៉ុណ្នេះហើយយើងទៅដូវ font អក្សរមកយើងឆ្លាញ់ mode font អក្សរអីដាក់អក្សរហ្នឹងមកតែខ្ញុំដាក់ Roboto Black ហើយ crease យកមកអូខេឥឡូវយើងបានអក្សរមួយហើយឥឡូវយើងចង់ដាក់អក្សរតណាឥឡូវថាខ្ញុំដាក់អក្សរនេះអូខេឥឡូវអក្សរយើងនៅពីលើវីដេអូរបស់យើងអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីអក្សរយើងទៅក្នុង background វីដេអូរបស់យើងឲ្យរូបខ្ញុំនៅលើអក្សរវិញណាអូខេឥឡូវយើងចូលទៅមើលទាំងអស់គ្នាខ្ញុំផ្ដោតយកចិត្តទៅដាក់កន្លែងហ្នឹងហើយយើងអូសវានៅទៅរោពាក្យថា blending នេះចុចពាក្យ blending បន្តមកទៀតយើងចុចពាក្យថា overlay ពីពាក្យ overlay ឃើញទេអ្នកទាំងអស់គ្នាឃើញអក្សរហ្នឹងវារត់ទៅក្រោយរូបខ្ញុំហ៎ហ្នឹងជើងខ្ញុំមកលើវិញឃើញអត់អូខេហើយបើយើងទេញចាញ់ហើយយើងចង់ធ្វើការបរិចព្រោះអក្សរយើងប៉ះវាលេងមកលេងចាញ់ចុចចុចជំនួយអក្សរមកដើម្បីធ្វើការបរិចព្រោះវាសរីរវាគឺអ្នកទាំងអស់គ្នាទៅប៉ះលើរូបភាពលើត្រង់ timeline ហ្នឹងហើយមកប៉ះលើអក្សរវិញទៅប៉ះលើនេះ file អក្សរវិញអានវាចាញ់ gray មកវិញឃើញទេព្រោះអ្នកទាំងអស់គ្នាអាចបរិចព្រោះបានវិញទៀតហើយសរីរវាទៅដាក់ឋានៈទៅណាបាននេះមកបានអូខេអ្នកទាំងអស់គ្នាឃើញយ៉ាងស្អាតអត់ហើយខ្ញុំទៅ play មើលសាមណាហើយខ្ញុំដើរចូលហើយចូលបន្តមកចេញអក្សរមកឡានេះឃើញអក្សរឥឡូវអក្សរវាលោតភ្លឹបអញ្ចឹងវាស្អាតហើយខ្ញុំ select លើ file អក្សរមួយហើយខ្ញុំចុចកន្លែងនេះ animation ដើម្បីឲ្យអក្សរហ្នឹងវាចេញ style បន្តិចនេះវាចេញមកពឹមក៏មកលោតមកភ្លឹបហើយយើងសរសេរលេខមកលេខធំតិចមកដើម្បីវាចេញកាន់តែយឺតអូខេឥឡូវយើង play វាម្ដងទៀតមើលចេញអក្សរវាចេញមកតិចអញ្ចឹងមកឃើញស្អាតអូខេហើយយើងចង់ឲ្យអក្សរយើងចេញមកទាំងអស់ហើយនៅលើរុកអេអូវាមកទាំងអស់មកលើរុកនឹងមកអូខេចង់បានមកពេញចេះក៏បានដែរអូខេគ្រីសវាឲ្យចុច play ម្ដងទៀតមកហើយចេញអក្សរមកហើយនេះដាក់ចូលហើយយើងបាស់ជើងមកហឹបមកលុយអូខេអានេះហ្វាវីដេអូអ្នកទាំងអស់គ្នាអាចធ្វើវាជាមួយហ្វាលរូបភាពបានឥឡូវយើងថាឥឡូវយើងខ្ញុំមិនតាន់ធ្វើហ្វាលរូបភាពឲ្យមកតែវិធីធ្វើដូចគ្នាអញ្ចឹងអ្នកទាំងអស់គ្នាអត់បាយឥឡូវខ្ញុំសុំទេញបត់ភ្លេងដាក់មួយឲ្យវាស៊ីគ្នាបន្តិចបត់ភ្លេងមកបត់សែនបត់ come on 1 2 3 come on wow បានឥឡូវខ្ញុំសូមដាក់លុបវាចោលលុបវាចោលទៀតលុបវាចោលទៀតឥឡូវខ្ញុំទៅរកហ្វាលរូបភាពដាក់ម្ដងវិធីធ្វើគឺដូចគ្នាអញ្ចឹងអ្នកទាំងអស់គ្នាអរគុណបាទរីចូលនេះហើយខ្ញុំទៅរកហ្វាលរូបភាពថ្ងៃដូចមកសន្លឹកមកដាក់សិននេះរូបភាពថ្ងៃដូចអូខេបានអូខេឥឡូវខ្ញុំរੋខ្ញុំទៅសេះអក្សរ sunset 1
sun set okay predict with it now hide the door font it now for font is add it now atomic man okay now I am trying I saw nhóm nó thằng cày mày chơi mày ấy nè okay sẵn chẳng hay em cho một lần màu lần đính overlay khi em cho tất cả đồng chơi anh nghe sưu mình tàn nghe sưu chuyện ở dân tất cả to trong Photoshop tìm mà nè cày mày chơi bà này hay sẵn đây này tao mặc nghe nên tao mặc nghe à lên style chẳng bán chơi nhạc sọ màu okay okay ở hai bị được biết đã so sunset nơi khang nông background video bỏ dưỡng ở con trang cho các tôi xem video này tăng bị đam lưu đó chọc xin khâm ta nè tăng ký cho chất video này mà nè tăng ký cho chất video mới này xong cầm plịch chọc like bên em mùi phóng bà mình chung ngọt ai comment xuống nhóm nơi càng trong video bán hai bên nè tăng ký mình tăng bán subscribe xong chú ý chọc subscribe nè mùi phóng đồng bày tụi bán video thamay bằng riêng bài mạnh chẳng ở con trán, xin cảm ơn đã chụp nhìn ở video crowd. Bye bye.